បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel លោកឡាមិទ្ធមិទ្ធបាទ Channel យើងខ្ញុំមានការផលលោកឡាមិទ្ធមិទ្ធជារៀងរាល់ថ្ងៃឡានៅពីតម្លៃថោកសមរម្យតម្លៃទាបជាងទីផ្សារបងប្អូនទាំងអាចយកទៅប្រើប្រាស់ឬក៏យកទៅលក់បន្តអាចចំណេញក៏ថាបានបើបងប្អូនចង់លក់ឡានឬក៏មានឡានមួយទឹកមួយទឹកចង់លក់បន្តឬក៏លក់ប្រញាប់បងប្អូនអាចទំនាក់ទំនងមកខ្ញុំបាទដើម្បីឲ្យជួយផ្សព្វផ្សាយព័ត៌មានរបស់បងប្អូនបាទថ្ងៃនេះខ្ញុំមានឡានមួយគ្រឿងចង់ផ្សព្វផ្សាយទៅបងប្អូនដែលមានបំណងចង់ទិញឡានមួយទឹកទឹកដែលមានគុណភាពល្អនិងតម្លៃសមរម្យតម្លៃថោកជាងទីផ្សារបងប្អូនអាចមើលឡាននេះបានបាទបើបងប្អូនទិញទៅប្រកាសជាមិនខុសបំណងនោះទេនឹងពេញចិត្តជាមិនខានឡាននេះមើលទៅវាមានលក្ខណៈថ្មីស្អាតអាចយកទៅប្រើប្រាស់បើបងប្អូនទិញទៅប្រកាសជាចំណេញហើយសង្ឃឹមថាបងប្អូនបានទិញឡាននេះបានសម្រេចបើបងប្អូនមានបំណងចង់ទិញឡាននេះអាចទំនាក់ទំនងទៅលេខទូរស័ព្ទខ្ញុំនឹងដាក់នៅខាងចុងនៃវីដេអូឬក៏ខមមិនលេខទូរស័ព្ទបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំបាទខ្ញុំបាទនឹងតាក់ទងទៅបងប្អូនភ្លាមមកបងប្អូនទំនាក់លេខបាទតម្លៃនិងគុណភាពឆានែលយើងខ្ញុំមានធានាជូនបងប្អូនបាទបើបងប្អូនទិញទៅប្រកាសជាខមបំណងនោះទេហើយបើបងប្អូនទិញហើយបានសម្រេចសូមជូនពរឲ្យបងប្អូនរកស៊ីទទួលទានមានបានគ្រប់ភារកិច្ចយកឡាននេះទៅប្រើប្រាស់ជោគជ័យបើយកទៅលក់បន្តសូមឲ្យបងប្អូនចំណេញថវិកាបន្ថែមពីនេះទៅទៀតបាទហើយក៏សូមអរគុណជាច្រើនចំពោះការទស្សនាវីដេអូរបស់ខ្ញុំបាទហើយបើបងប្អូនពេញចិត្តវីដេអូរបស់ខ្ញុំបាទបងប្អូនគួរតែជួយចុច Like ជួយចុច Subscribe ហើយដាក់រូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីជាបន្តទៅទៀតបាទហើយខ្ញុំបាទសូមអរគុណចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត